我可以试穿吗我可以试穿吗我可以试穿吗តើខ្ញុំអាចសាកស្លៀកបានទេឬតឬក៏មួយទៀតយ៉ាងថាតើខ្ញុំអាចលបានទេបើសិនជាយើងលសម្លៀកបំពាក់យើងប្រើពាក្យលណាជាទូទៅគេភាសាខ្មែរយើងក៏និយាយថាខ្ញុំអាចលបានអត់បងហ្នឹងហើយ我可以试穿吗 OK 试试សាកល្បងឬក៏សាកឬ 穿ហ្នឹងគឺស្លៀកណាបងប្អូនណាខ្ញុំអាចសាកស្លៀកបានអត់សាកល្បងលបានអត់អានឹងយើងនិយាយចឹងតើណាបើយើងទៅទិញខោអាវយើងសួរអ្នកលក់ទៅបែបហ្នឹងបើគាត់អឺឲ្យលគឺយើងលទៅកន្លែងខ្លះគេឲ្យយើងលទេនឹងកន្លែងខ្លះគេឲ្យយើងលអញ្ចឹងទៅហ្នឹងងាយស្រួលណាណា OK តោះប្រយោគទី2ណា他醒得很早他醒得很早 OK គាត់ភ្ញាក់ពីព្រលឹមណាស់醒得很早 OK 醒ហ្នឹងគឺភ្ញាក់ណា很早ហ្នឹងពីព្រលឹមណាបងប្អូនអញ្ចឹងកន្លែងហ្នឹងយើងបកបែបហ្នឹងណាថា醒得很早គាត់ភ្ញាក់ពីព្រលឹមណាស់អញ្ចឹងគាត់មានគេហៅថាទម្លាប់មួយល្អក្រោអឺគេងពីព្រលប់ភ្ញាក់ពីព្រលឹមអាហ្នឹងសុខភាពល្អកុំឲ្យគេងយប់ជ្រៅពេកសុខភាពយើងអត់ល្អទេណាបងប្អូនថែរក្សាសុខភាពបានល្អសុខភាពយើងគឺជាមាសប្រាក់ហើយណាមានតម្លៃបំផុត OK តប្រយោគទី3ណា你給他打電話了嗎你給他打電話了嗎តើអ្នកបាន call ទៅគាត់ហើយឬនៅ OK 你給他打電話了嗎給他打電話ហ្នឹង call ទៅគាត់ណាអញ្ចឹងបានថាពេលដែលយើងអឺរវល់អីចឹងមួយយើងចង់តាក់តងទៅគាត់អីចឹងយើងអាចថតទូរស័ព្ទទៅគាត់ហើយយើងសួរបែបហ្នឹងណា你給他打電話了嗎តើអ្នក call ទៅគាត់ហើយនៅតោះនេះបងប្អូន OK តប្រយោគទី4របស់យើងណា我想哭我想哭ខ្ញុំចង់យំណា想想ហ្នឹងគឺចង់ណា 哭ហ្នឹងគឺយំណាខ្ញុំចង់យំនៅសុកសុកសម្រាប់មានអារម្មណ៍ចង់យំណាដល់គ្នា我想哭វាស្ថាកាត់អីហ្នឹងបានយំអត់មានអីទេគាត់ចង់យំមានរឿងអីទេហ្នឹងហើយអញ្ចឹងយើងឲ្យអារម្មណ៍ sad យើងមានអារម្មណ៍ចង់យំអីចឹងណាអ្នកអ្នកខ្លះមានរឿងអីទេសុកសុកចង់យំហ្មងហ្នឹងយើងនិយាយចឹងណា我想哭 OK តោះណាថ្ងៃហ្នឹងប្រយោគងាយស្រួលណាបងប្អូនបើអត់តចូលមើលម្ដងទៀតហើយចាំជួបគ្នាវីដេអូក្រោយណាបើចង់រៀន chat មកលសិនអ្នកគ្នាណាតាម page ក៏បាន TikTok ក៏បាន Telegram ក៏បាន OK bye bye.